ចាញ់មែនអត់ចុះចាញ់ព្រោះស្រឡាញ់មែនណាចាស្រឡាញ់មែនអត់ស្រឡាញ់ខ្លាំងស្រឡាញ់ពេញបេះដូងបេះដូងគឺបងចាំមិនដែរបងប្អូនសូមអរគុណចាជម្រាបសួរបងប្អូនទាំងអស់គ្នាចាសុខសប្បាយជាទេចាភ្ញាក់ផ្អើលអត់ទាយអត់ទាយអត់ត្រូវទាំងអស់ទាយអត់ត្រូវទាំងអស់មានអត់មានអ្នកបានទាយត្រូវទេមែនអត់អត់មានអ្ហ៎អ្នកណាគេខ្លះទាយថាអុកសុគន្ធកញ្ញាចាសុំលើកដៃអឺតើចាញ់មកហើយអូនទាយត្រូវចាចាប៉ុន្តែប្រហែលជា4 5នាក់ចាហ្នឹងហើយអរគុណបងស្វាគមន៍ដែលបានចូលមកជាមួយនឹងហាងបេតនាត្រីចាសប្បាយចិត្តហើយថ្ងៃនេះនឹងខ្ញុំរំភើបនឹងរីករាយខ្លាំងមែនតើដែលតនាត្រីបានផ្ដល់នៅកិត្តិយសសម្រាប់នឹងខ្ញុំនៅក្នុងឱកាសដ៏ពិសេសមួយនេះហើយបានផ្ដល់នៅគេហៅថាជាតំណែងមួយដ៏ល្អនិងអស្ចារ្យសម្រាប់ខ្ញុំនៅក្នុងថ្ងៃនេះផ្ទាល់ផងដែរចាបងអរគុណបងដូចគ្នាអរគុណចាឥឡូវអញ្ចឹងទៅតាមកពិតបើសិនជាគិតពីអាយុអាចថាតណាលគ្នាចាបងប៉ុន្តែខ្ញុំសូមហៅថាបងស្រីជាការគោរពចាបងបានអរបានបានអចាបងក៏បងមកបងអីទេបានអត់បងប្អូនចាអរគុណដល់បងស្រីដាណាដែលបានផ្ដល់នូវកិត្តិយសសម្រាប់នាងខ្ញុំក៏ដូចជាសិល្បករសិល្បករនីជាច្រើននៅក្នុងការរួមសហការគ្នាជាមួយនឹងក្រុមហ៊ុនដាណាត្រីក៏ដូចជាថ្ងៃនេះនាងខ្ញុំក៏បានក្លាយទៅជាទូតសុឆន្ទៈរបស់ហាងពេជ្រដាណាត្រីដែលជារឿងមួយដ៏ពិសេសនិងជាអនុស្សាវរីយ៍ដ៏ល្អសម្រាប់នាងខ្ញុំនៅក្នុងថ្ងៃនេះសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងចងចាំហើយអាចថាយើងនឹងស្វែងយល់ពីគ្រឿងពេជ្រទាំងអស់គ្នាចាប់ពីថ្ងៃនេះតទៅចាចាអញ្ចឹងនិយាយមិនហ្នឹងខ្ញុំចាប់ចំណុចមួយបងថាយើងនឹងស្វែងយល់ទាំងអស់គ្នាពីពេជ្រចាអញ្ចឹងបងប្អូនដឹងហើយថាពេជ្ររងបច្ចុប្បន្នហ្នឹងគឺមានច្រើនមែនតែនច្រើនប្រភេទបងណចាច្រើនប្រភេទដែលយើងពេលខ្លះមើលតែភ្នែកតែទេធម្មតាចាយើងអត់សូវប្រកែគេហៅថាអត់សូវមានជំនាញគឺមើលអត់ដឹងទេមើលអត់ដឹងទេចាអញ្ចឹងពីថ្ងៃនេះតទៅបងប្អូនទាំងអស់គ្នាអាចស្វែងយល់ទាំងអស់គ្នាអញ្ចឹងអ្នកខ្លះក៏ថាចេះអ្នកដែលចង់ទិញពេជ្រតើតើមានលុយច្រើនមែនតែនព័លលៀនទៅអាចទិញបានខុសហើយចាយើងមានលុយប្រមាណក៏យើងអាចទិញបានដែរទៅលើការស្រឡាញ់ក្តីស្រឡាញ់របស់យើងហើយជាប្រាក់សន្សំជាញើសឈាមជាគេហៅកម្លាំងបើមិនជាយើងមិនចាប់ដើមពីតូចទេយើងមិនអាចស្វែងរកធំបានទេចាអញ្ចឹងហើយតើបងប្អូនស្វែងរកខ្លួនឯងពីតូចដើម្បីយើងស្វែងរកទៅដល់ធំហើយនៅពេលដែលយើងស្វែងរកពីតូចនោះតើតើយើងរករបស់ដែលសុទ្ធនិងពិតប្រាកដទើបមិនធ្វើឲ្យមានការខាតបង់ចាហើយនៅក្នុងនោះមានគឺហាងបេតនាត្រីអាចផ្ដល់ទំនុកចិត្តជូនបងប្អូនបានបេតសុទ្ធធម្មជាតិគឺប្រាប់ថាបេតសុទ្ធធម្មជាតិតែម្ដងជាក់ស្ដែងបងប្អូនដឹងទេថានៅលើខ្លួនបងអុកសុគន្ធកញ្ញាតើតម្លៃប៉ុន្មានលៀនដែរបាទសម្រាប់បងប្អូនទាំងអស់គ្នាប្រកាសជាចង់ដឹងហើយមែនអត់អញ្ចឹងជាថ្មីម្ដងទៀតសូមជួយរួមអបអរសាទរដល់អ្នកនាងអុកសុគន្ធកញ្ញាទូសោឆន្ទៈហៅបេតដាណាត្រីតម្លៃដែលបងប្អូនទាំងអស់គ្នាទន្ទឹងរង់ចាំចង់ដឹងបាទមួយតួខ្លួនរបស់ Idol ខ្ញុំសូមជម្រាបជូនតាក់ទងជាមួយនឹងមកុដដែរនាងអោសគុណកញ្ញាបានក្រងនៅលើបាទគឺមានតម្លៃ 151,825 ដុល្លារចំណែកខ្សែកស្វារីពេជ្រតម្លៃ 972,966.50 ដុល្លារ
ណៃឯក្រវល់ពេជ្រពេញលោកអើយចែងចាំងណាស់ញោទៅញោមកឲ្យព្រាកតែម្ដងគឺមានតម្លៃ26,452 ដុល្លារបាទចំណែកឯកងដៃពេជ្រវិញបងប្អូនទាំងអស់គ្នាគឺមានតម្លៃ198,155.50 ដុល្លារវ៉ាវស្រស់ស្អាតមែនទែនបាទចំណែកឯខ្សែដៃពេជ្រគឺរឹតតែពិសេសអស្ចារ្យតម្លៃដែលបងប្អូនទាំងអស់គ្នានឹកស្មានមិនដល់គឺមានតម្លៃរហូតដល់ទៅ1,923,273.75 ដុល្លារវ៉ាវគ្រប់ធុំណាស់បងប្អូនទាំងអស់គ្នាបាទដូចបានឃើញហើយត្រជាក់ភ្នែកមែនទែនសម្រាប់បងប្អូននៅទីនេះក៏ដូចជានៅតាមគេហដ្ឋានចំណែកឯចិញ្ចៀនពេជ្របាទដែលអ្នកនាងអសុគុណកញ្ញាកំពុងតែពាក់នេះគឺមានតម្លៃ358,989.50 ដុល្លារដោយសារតែចិញ្ចៀនមានដល់តែ2មានចិញ្ចៀនដៃស្ដាំចិញ្ចៀនដៃឆ្វេងអូយបាទគេថាមួយតួខ្លួននេះគឺអស្ចារ្យមែនទែនបាទអញ្ចឹងសម្រាប់ចិញ្ចៀនដៃឆ្វេងវិញបាទគឺមានតម្លៃ361,212ដុល្លារដូច្នេះសរុបមួយតួខ្លួនដែរបាទ Idol ដែលជាទូតសុឆន្ទៈរបស់ហាងពេជ្រដានាត្រីបាទកំពុងតែក្រងនេះគឺមានតម្លៃរហូតដល់ទៅ3,992,874.25ដុល្លារសហរដ្ឋអាមេរិកអូហូសូមកម្លាំងចិត្តទៅដល់អ្នកនេះមួយអរគុណស្អាតណាស់បងអើយបងស្អាតណាស់អូយចាថានឹងអើយបងប្អូនឯងនិយាយថាចង់ខ្វាក់ភ្នែកហ្មងរំភើបចិត្តមែនតើចាអញ្ចឹងបងប្អូនបានដឹងពីតម្លៃចាដ៏អស្ចារ្យរបស់គ្រឿងពេជ្រមួយឈុតដែលនៅលើខ្លួនរបស់នាងខ្ញុំចាថ្ងៃនេះគឺនាងខ្ញុំមានសំណាងខ្លាំងមែនតើចាបានក្រងឈុតដែលជាពេជ្រសុទ្ធចាធម្មជាតិ 100% ហើយជាការច្នៃម៉ូដដ៏ស្រស់ស្អាតមែនតើចាពីហាងពេជ្រដានាត្រីគឺថាក្រងមិនត្រឹមតែខ្សែកទេចាមានតាំងពីកងដៃខ្សែដៃជៀនហើយថ្ងៃនេះគឺពិសេសគឺក្រងមកុដតែម្ដងចាអញ្ចឹងថ្ងៃនេះគឺថាជាឱកាសពិសេសទី2ដែលខ្ញុំបានក្រងមកុដកាលពីនេះខ្ញុំធ្លាប់ក្រងមកុដលើកទី1គឺជាថ្ងៃពិសេសគឺថ្ងៃរៀបអាពាហ៍ពិពាហ៍ចាឥឡូវនេះគឺជាថ្ងៃពិសេសម្ដងទៀតហើយដែលខ្ញុំអាចមានឱកាសក្នុងការក្រងមកុដដ៏អស្ចារ្យមួយនេះចាអរគុណខ្លាំងណាស់ដល់បងស្រីដែលបានផ្ដល់កិត្តិយសចាចាអញ្ចឹងសម្រាប់បងមានអ្វីដើម្បីផ្ញើសារទៅកាន់អ្នកដែលគាត់ចង់ទិញពេជ្រពាក់អីបងចានាងខ្ញុំមានជាគំនិតរបស់នាងខ្ញុំផ្ទាល់តែម្ដងចានាងខ្ញុំចង់ឲ្យបងប្អូនដែលមានគេហៅថាមានចិត្តចាចង់មើលជាមួយនឹងពេជ្រឲ្យសុទ្ធតែម្ដងអញ្ចឹងបើសិនជាបងប្អូនដែលគាត់អត់សូវមានជំនាញច្បាស់លាស់គឺថាមិនចង់មើលត្រឹមតែផ្នែកផ្ទាល់ហើយយើងអត់មានទំនុកចិត្តគឺបងប្អូនត្រូវតែធ្វើការប្រុងប្រយ័ត្នមែនទែនចំពោះពេជ្រកែច្នៃនិងពេជ្រសុទ្ធធម្មជាតិអញ្ចឹងបើសិនជាបងប្អូនចង់ស្វែងរកទិញពេជ្រដែលពិតប្រាកដឲ្យល្អចាកុំភ្លេចជាមួយនឹងហាងពេជ្រដានាត្រីដែលបងប្អូនបានឃើញហើយចាបងប្អូនទាំងអស់គ្នាអាចសម្លឹងមើលទៅលើចាយីហោហាងចាក៏ដូចជាទ្រង់ទ្រាយរបស់ហាងគឺថាហាងពេជ្រដានាត្រីគឺពិតជាធំហើយស្អាតជាពិសេសគឺមានទំនួលខុសត្រូវខ្ពស់ចំពោះអតិថិជនបងប្អូនទាំងអស់គ្នាអាចមកផ្ទះសាណាដោយផ្ទាល់ភ្នែកដើម្បីស្វែងរកនៅពេជ្រស
សុទ្ធធម្មជាតិដែលល្អ 100% ហើយជាពិសេសគឺបានឃើញនៅម៉ូតដ៏ស្អាតស្អាតមានការណែនាំពីបុគ្គលិកដែលមានគេហៅថាកប្បកិរិយាគួរឲ្យស្រឡាញ់និងចូលចិត្តតែម្ដងពួកគាត់ពិតជាទទួលដោយការរាក់ទាក់ហើយជាពិសេសបងប្អូនទាំងអស់គ្នាអាចមកទស្សនាដោយភាពរីករាយចា៎ហើយកក់ក្ដៅមែនទែនដោយទំនុកចិត្តជាពិសេសគឺហាងរបស់ហាងពេជ្ររបស់ដានាត្រីគឺគាត់ពិតជាមានទំនួលខុសត្រូវនិងមានទំនុកចិត្តខ្ពស់ជូនទៅកាន់អតិថិជនទាំងអស់គ្នាងាយស្រួលទិញក៏ងាយស្រួលលក់ចា៎ងាយស្រួលលក់នេះគឺជាចំណុចពិសេសហ៎បងចា៎ពិសេសមែនទែនពីព្រោះអញ្ចឹងដោយសារជាទូទៅអ្នកដែលគាត់ទិញប្រើភាគច្រើនគាត់ចង់ដូរម៉ូតឬមួយក៏គាត់ត្រូវយកលុយទៅប្រើការអីផ្សេងចាគឺលក់ភ្លាមបានភ្លាមចាចំណុចហ្នឹងគឺជាចំណុចពិសេសផងហាងបច្ចនាត្រីផងជើងបើសិនជាយើងទិញចំរបស់អត់សុទ្ធទៅបងប្អូនពិបាកលក់អត់បានចាលក់អត់បានទិញមកគឺខាតតែម្ដងចាអញ្ចឹងបើសិនជាបងប្អូនទិញត្រូវចាទិញចំរបស់សុទ្ធបងប្អូនងាយលក់ចាញ់វិញដើម្បីយើងត្រូវការប្រវល់លុយភ្លាមៗចាឬក៏យើងចង់ផ្លាស់ប្ដូរម៉ូតចាចាអរគុណច្រើនបងអរគុណច្រើនចាតោះឡើងអូមានការជូនទេបងជូនចំនួនថ្ងៃទី14នៃសេចក្តីស្រឡាញ់អូចាអរគុណច្រើនអរគុណបងអរគុណសម្រាប់ចាអរគុណសម្រាប់បច្ចការដ៏ស្រស់ស្អាតមានអត្ថន័យខ្លាំងមែនទែនក្នុងថ្ងៃនេះចាអរគុណបងមានកិត្តិយសមែនទែនអរគុណច្រើនបងចាអរគុណអូនអរគុណបាទបាទសូមគោរពថ្លែងអរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះលោកជំទាវអង្គញាត្រីដាណាបាទរួមជាមួយនឹងបាទអ្នកនាងអសុគុណកញ្ញាដែលជាទូតសុឆន្ទៈរបស់ហាងពេជ្រដាណា